នេះគឺជាវីដេអូដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបដំឡើង font នៅលើ Adobe Photoshop cs6 នៅក្នុង Adobe Photoshop cs6 ហ្នឹងបើសិនជាយើងអត់ដំឡើង font ទេឬក៏យើងមិនបានកំណត់ setting វាមួយចំនួនហ្នឹងគឺបានន័យថាយើងមិនអាចសរសេរអក្សរខ្មែរបានទេយើងសរសេរបានប៉ុន្តែជួនកាលទៅវាអត់ស្គាល់ដៃអត់ស្គាល់ជើងអញ្ចឹងណាបានគេតម្រូវឲ្យយើងត្រូវតែដំឡើងវាឬក៏thíchនៅក្នុង setting មួយចំនួនឧទាហរណ៍ដូចPhotoshop របស់ខ្ញុំនេះគឺការដែលខ្ញុំមិនទាន់បានដំឡើងគឺខ្ញុំសរសេរអក្សរខ្មែរហ្នឹងគឺវាអត់ទាន់បានទេនេះជាមួយខ្ញុំបើកឲ្យមើលឥឡូវខ្ញុំដូរដាក់font ខ្មែរសិនណាខ្ញុំសរសេរទៅវាអត់តាន់ចេញទេសេជើងម៉ូវាអត់ចេញជើងម៉ូវាចេញឲ្យសញ្ញាបូកក្រោមវិញដូច្នេះដើម្បីធ្វើឲ្យវាស្គាល់សូមអញ្ជើញធ្វើការតាមដានទស្សនាជាមួយនឹងការបង្ហាញរបស់ខ្ញុំឥឡូវខ្ញុំបិទអានេះសិនយើងបើករមើល font ដែលយើងបាន download ទុកមក font ហ្នឹងគឺនេះឈ្មោះallខ្មែរ font ក៏បើកចឹងហើយយើង copy វាទាំងអស់មកយើង select មួយរួចយើងចុច Ctrl A នេះយើងអត់យកតាអាចចេញអញ្ចឹងអានោះគឺយើងអត់យកទេដើម្បីយើងដោះ tick វាចេញយើងចុច Ctrl សកត់ Ctrl ឲ្យជាប់យើងត្រូវចុច Ctrl ឲ្យជាប់រួចយើងយក mouse click លើនឹងមកដោះចេញមួយអានឹង1 2 3មានទៀតអត់តើយើងដោះ tick វាចេញយើងក៏ចុច mouse ស្ដាំលើវាមកឬយើងយកពាក្យថា copy ទៅយើងចុច search នៅក្នុង window មកយើងទៅសេ search ពាក្យថា font នេះយើងយក font នោះវានឹងចេញយើងហើយតែ font នោះវាចេញយើងចុចវានឹងមកគឺយើងរកពាក្យថា font នេះណា font នេះ font ចុចវានឹងមកហើយយើងចុចនេះអាកន្លែង organize section នោះយើងខាសមកតែថាវាចេញអញ្ចឹងយើងចុច tick ទៅយើង close វាមកយើង copy វាដាក់នៅក្នុង font នេះដល់ពេលដែលយើង copy ចប់ហើយយើងបិទអានេះចេញវិញមកគឺយើងមកបើកនៅក្នុង Adobe Photoshop ដែលយើងបានដំឡើងនេះបើកក្នុងនោះមកតើយើងបើកចឹងហើយយើងរកមើលពាក្យថានេះយើងយក edit ទៅយើងយកពាក្យpreference នេះយើងយកពាក្យថា general បន្ទាប់ពីយើងឃើញចឹងហើយយើងរកមើលពាក្យថា Thai នេះយើងយក Thai ចុចកន្លែង Thai វិញសិនមកយើងចុចអាហ្នឹងហើយឬយើងដាក់ tick ខាងក្រោមនេះយើង tick ខាងក្រោមនោះយើងចុច OK ហើយតែប៉ុណ្្នឹងឯងទៅពេលយើងសរសេរទៅវានឹងស្គាល់ហើយឥឡូវជាមួយខ្ញុំបើកឲ្យមើល
ការដែលយើងមិនទាន់បានធ្វើវាដូចឆ្នោនៅក្នុងពុទ្ធសាសនានោះគឺយើងមិនអាចសរសេរអក្សរវាគ្រប់ដៃគ្រប់ជើងទេអានេះក្រោយពេលដែលយើងបានធ្វើហើយយើងអាចសរសេរវាគ្រប់ដៃគ្រប់ជើងបានជាមួយនឹងសរសេរមើលនៅដូចហសរសេរកជើងម៉ូទៅវានឹងចេញកដាក់ស្អីក៏វាចេញដែរមានអក្សរធំអក្សរតូចនៅក្នុងនេះបាទអូខេវីដេអូរបស់ខ្ញុំវាមានតែប៉ុណ្្នឹងហើយសូមអរគុណចំពោះការទស្សនា